សួស្តីអ្នកនរគ្នាចុងថ្ងៃនេះខ្ញុំមករៀនអំពីជំងឺមួយថ្មីមួយទៀតគឺមានចំណងជើងថាជំងឺបនមុខដែលភាសាបារាំងគេហៅឈ្មោះថា Vertige ចុះបើខាត់ពេលយើងមកមើលប្លង់នៃការរៀនរបស់យើងទាំងអស់គ្នាអញ្ចឹងទី1យើងត្រូវដឹងអំពីថាតើ Vertige គឺជាអ្វីហើយទី2តទៅជាមួយនឹង physiopathology ហើយទី3តទៅជាមួយនឹង etiology របស់វាហើយទី1តទៅជាមួយនឹងថាតើ examen passion vertigineux នឹងវាមិនហើយចំណុចទី5យើងរបៀប orientation diagnostique នៃ Vertige ហើយក្នុងចំណុចហ្នឹងវាមានចំណុច A B C D ដែលខ្ញុំនឹងនិយាយបន្តទៀតអញ្ចឹងមកខាត់ពេលយើងចូល introduction អស់គ្នាហើយតទៅជាមួយ Vertige គឺជា illusion de déplacement de l'environnement autour de soi ឬក៏ déplacement de soi-même dans l'espace មានន័យថាគឺជាការសង្កត់ថាមានវត្ថុជុំវិញខ្លួនរបស់គាត់ហ្នឹងវិលជុំវិញខ្លួនគាត់ឬក៏សង្កត់ថាខ្លួនរបស់គាត់ហ្នឹងវិលជុំវិញនៅក្នុងលំហមួយហើយអ្វីដែលសំខាន់យើងត្រូវធ្វើការ distinguish មានថាញែកគ្នារវាង free Vertige ជាមួយនឹង pseudo Vertige free Vertige គឺជាការៈមួយដែល Vertige នោះគឺបណ្ដាលមកពីការខូចនៃស្រុតទា lambarang posterior ឬក៏ផ្នែកតទៅជាមួយ nerve vestibulaire ហើយចំណែក pseudo Vertige គឺច្រឡំជាមួយ Vertige free Vertige ហ្នឹងក៏ពិតក៏អត់មាន Vertige គាត់គ្រាន់តែមាន signe lipotemy ឬក៏ migraine ខ្លាំងជាដើមចឹងជំរាបបន្តយើងនិយាយអំពីរាប់បែប pathology ថាតើមេកានីអ្វីដែលធ្វើគាត់មាន Vertige អញ្ចឹង system 3ក្នុងការចូលរួមរក្សាកុំឲ្យយើង Vertige ទី1គឺ cano semicircular គឺជា cano មួយដែលស្ថិតនៅក្នុងអរិយអង្គានរបស់យើងនឹងហើយវាមានន័យក្នុងការរក្សាលំនឹងក្បាលរបស់យើងនៅពេលដែលក្បាលរបស់យើងធ្វើ rotation ហើយ system ទី2ដែលចូលរួមក្នុងការពារ Vertige គឺ Vertige និង Vertige និង Vertige ហ្នឹងគេហៅទាំងពីរគេហៅថា system autolytic គឺវាទប់លំនឹងក្បាលរបស់យើងនៅពេលដែលក្បាលរបស់យើងធ្វើ movement ឡើងលើចុះក្រោមហើយ system ចុងក្រោយគឺ system sensorial ដែលមានការចូលរួមអំពី vision ភ្នែកហើយនិង proprioception ដែលមានន័យក្នុងការរក្សាលំនឹងនៃ vestibule អញ្ចឹងដល់ពេលដែលយើងងាកកគឺ cano semicircular ហ្នឹងគឺចាប់ផ្ដើមភ្ញូតវាធ្វើឲ្យមានឧទាហរណ៍ថាយើងងាកកទៅខាងស្ដាំគឺភ្នែករបស់យើងក៏ត្រូវតែងាកទៅខាងស្ដាំអញ្ចឹងវាភ្ញូតទៅលើ more visual optogenetic ផងដែរហើយដល់ពេលដែលយើងងាកហ្នឹងយើងត្រូវប្រើកម្លាំងសាច់ដុំកដូច្នេះអ្វីដែលរៀបរាប់ហ្នឹងគឺវាត្រូវការឲ្យ system ទាំង3ហ្នឹងធ្វើការរួមគ្នាដើម្បីរក្សាលំនឹងនៃរាងកាយរបស់យើងក៏ឲ្យមាន Vertige ហើយ semicircular ហ្នឹងត្រូវបានសហការជាមួយ sensorial នៅក្នុង neurovestibular នៃត្រង់ cerebral ហើយទាំងអស់នោះគេត្រូវបានចូលរួមផងដែរអំពី cerebral vestibular នៅខួរតូចរបស់យើងហ្នឹងហើយនិយាយរួមទៅ system vestibular ហ្នឹងវាមានសារៈសំខាន់ក្នុងការគ្រប់គ្រងលំនឹងទុកលំនឹងសរីរាង្គរបស់យើងឲ្យនៅនឹងហើយបូកជាមួយនឹង system oculomotor ធ្វើឲ្យដើម្បីនៅពេលយើងឈរនឹងហើយភ្នែករបស់យើងត្រូវបានរក្សាលំនឹងថែមទៀតអញ្ចឹងត្រូវបានចូលរួមអំពី system oculomotor ដើម្បី stabilization regard ហើយនៅពេលដែលមានករណីមាន pathology ទាក់ទងជាមួយនឹងមាន lesion សុទ្ធទាទៅលើ vestibular ជាពិសេស lambarang posterior ឬក៏ទាក់ទងជាមួយនឹង wall central wall nerve vestibular ដល់ពេលមានបញ្ហាទាំងអស់ហ្នឹងគឺធ្វើឲ្យមានបាត់បង់នៅ function vestibular ដែលធ្វើឲ្យមាន Vertige លេចឡើងអញ្ចឹងករណីចំណុចបន្តយើងនិយាយអំពី etiology តើមូលហេតុអ្វីដែលធ្វើឲ្យមាន Vertige អញ្ចឹងមូលហេតុនៃ Vertige ចែកចេញជា3ធំៗទី1ទាក់ទងជាមួយ receptor នៅក្នុងចំណុច receptor នោះគឺនិយាយអំពី system capil ឬក៏គេហៅថា endolam នៅក្នុង cano semicircular ភាគច្រើនគឺកើតឡើងចំពោះអ្នកដែលមានជំងឺ Maladie de Mania ទីទៀតអ្នកនរគ្នានឹងយល់ថាតើ Maladie de Mania ហ្នឹងគឺជាអ្វីហើយពីក្រៅពីហ្នឹងគឺមាន octotoxicity ឬក៏មាន affection ភាគច្រើនពួកថ្នាំ fluoroquinolone ហ្នឹងវាធ្វើឲ្យមានប៉ះពាល់ទៅលើការស្លាប់របស់គាត់គេហៅថា octotoxicity ហើយនៅក្នុង receptor ហ្នឹងផងដែរមានដូចជាក្រៅពីហ្នឹងមាន system autolytic គឺអ្នកជំងឺរបស់យើងហ្នឹងមានជំងឺ Vertige positional paroxystic benign អក្សរកាត់មាន PV PP B ហើយតទៅជាមួយនឹង
ផ្នែកទី2គឺតកតងជាមួយនឹង nerve acoustic របស់វាបន្តតែម្ដងគឺ nerve ទី8គឺអ្នកជំងឺនឹងអាចមាននៅ renome នៅ acoustic ពីច្រើនហើយគាត់មានផងដែរនៅការរលាក nerve គេហៅថា nerve filter ហើយចំណុចetiology ទី3សំខាន់គឺនៅមានបញ្ហានៅ noyo vestibular bulbar ហើយនិង aceo-cerebellar នឹងមានបញ្ហាភាគច្រើនកើតឡើងដោយសារតែ hematome ischemia ឬក៏ lesion inflammatory ជាដើមភាគច្រើន sclerosis en plaques ឬក៏មាន tumor ចឹងតកតងជាមួយនឹងចំណុចបន្ទាប់គឺនិយាយអំពី examen ឬ patient vestibular ចឹងអ្នកជំងឺដែលមាន practice យើងត្រូវសួរឲ្យគាត់សួរឲ្យបានច្បាស់ដោយសារតែយើងចង់ distinguish រវាង free practice ជាមួយនឹង pseudo practice ចឹងអ្នកជំងឺខ្លះគាត់ចូលមកក្នុងតាប់ឡូ pseudo practice ទេដោយសារគាត់មានសាំងតូខំពុំដូចមានដូចជា lipotomy គាត់មានលក្ខណៈវល់មុខងឹតមុខហ្នឹងចឹងគាត់ថាខ្លួនគាត់នឹង practice តែក៏ពិតមិនមែនទេហើយគាត់មានម៉ាឡេអស់កម្លាំងខ្លាំងឬក៏មាន hypotension orthostatic ឬក៏ hypotension hypostatic ហ្នឹងហើយចំណាយគាត់មាន migraine ចឹងអ្វីដែលយើងសិកុងស្តង់នៅខ្លងឆងដែលយើងបំពឹងថាយើងរកឃើញចំពោះអ្នកដែលមាន practice គឺទី1គឺគាត់មានជំងឺ VPPB សកាត់វាគឺ practice positional paroxystic benign ទីទៀតអ្នកនរគ្នាដឹងថាអានឹងជាអ្វីហើយទី2គឺគាត់មាន stress ដោយសារតែមាន cryptomania គាត់មាន perpression នៅពេលដែលគាត់ប្រឹងកណ្ដាស់ខ្លាំងទៅវាធ្វើឲ្យមាន fistula នៅ perilymphatic នៅorientation ជាដើមហើយក្រៅពីហ្នឹងក៏អាចមាន symptome associated neurologic មួយចំនួនដែលតងជាមួយនឹង silute ថ្លង់ acouphene ចេះទៅលើសំឡេងងឹងជុំវិញត្រចៀកហ្នឹងឬក៏មាន sensation ឬ planitude auricular មានអារម្មណ៍ធ្ងន់ត្រចៀកចឹងចំពោះ examen clinic ទី1យើង examen vestibular ចឹងយើងធ្វើនៅ lumbar ហ្នឹងគឺឲ្យអ្នកជំងឺរបស់យើងឈរខ្លួនឯហ្នឹងហើយបន្ទាប់មកឲ្យគាត់បិទភ្នែកហើយលើកដៃទាំងពីរចឹងនៅពេលដែលគាត់ងាកចង់និយាយថានៅពេលបិទភ្នែកទៅគាត់មានទំនោរងាកឬក៏ចង់ដួលទៅផ្នែកខាងណានេះយើងសង្ស័យថាមាន lesion នៅផ្នែកខាងហ្នឹងហើយមនុស្សទី2គឺមនុស្សដែល Fukuda ហ្នឹងគាត់បិទភ្នែកទាំងពីរដូចគ្នាហើយលើកដៃទាំងពីរដល់គ្នាដូចគ្នាអញ្ចឹងដូចគ្នាជាមួយ lumbar អញ្ចឹងប៉ុន្តែឲ្យគាត់ដើរឬក៏រត់ទៅពេលគាត់ដើរឬក៏រត់ហ្នឹងគាត់អាចទំនោរងាកទៅខាងណាហ្នឹងយើងសង្ស័យមាន lesion នៅខាងហ្នឹងដូចជាមួយ lumbar អញ្ចឹងហើយទី3គឺជាអំពី nystagmus pulmonary nystagmus ហ្នឹងគឺចង់និយាយថានៅពេលដែលឲ្យគាត់សម្លឹងទៅលើវត្ថុអ្វីមួយហ្នឹងភ្នែករបស់គាត់ទាំងពីរហ្នឹងគឺសម្លឹងលើវត្ថុហ្នឹងធម្មតាយើងសម្លឹងជាប់តែចំពោះអ្នក nystagmus ភ្នែកគាត់សម្លឹងជាប់បានតែមួយផ្លែតហើយភ្នែកខាងឆ្វេងឬក៏ខាងស្ដាំគាត់មានទំនោរងាកបែរចេញពីវត្ថុដែលយើងចង់ឲ្យគាត់សម្លឹងហ្នឹងគេហៅថាទ្រុបជាមួយនឹង fixation ocular ហើយតកតងជាមួយនឹង examen ផ្នែកទី2នេះគឺនិយាយអំពី imagery អញ្ចឹងភាគច្រើនបើយើងសង្ស័យថាគាត់មាន lesion នៅកន្លែងណាមួយក្រាំងរបស់គាត់យើងអាចសុំគាត់ធ្វើ TDM នៅ Roche នៅឆ្អឹងនៅ Uri មួយយ៉ាងហ្នឹងហើយអាចធ្វើ TDM scanner ទៅលើ cerebral អាចសង្ស័យថាគាត់មាន AVC accident vascular cerebral នៅ fourth posterior ដែលយើងសង្ស័យហ្នឹងហើយយើងអាចធ្វើផងដែរនៅ imagery EM តកតងជាមួយ cerebral សង្ស័យថាមាន tumor នៅ puncto cerebellar ឬក៏មាននៅ renome ឬក៏ AVC ជាដើមចឹងចំពោះចំណុច C auto examen ក្រៅពីនោះយើងអាចធ្វើ video nystagmography យើងឲ្យគាត់ដូចក្នុងរូបចឹងយើងឲ្យគាត់ពាក់វ៉ែនតាអញ្ចឹងហើយក្នុងវ៉ែនតាហ្នឹងគេឲ្យយើងសម្លឹងមើលវត្ថុអ្វីមួយអញ្ចឹងនៅពេលឬក៏នៅពេលដែលគាត់សម្លឹងមើលវត្ថុហ្នឹងហើយភ្នែករបស់គាត់ចេះក្លាប់អត់នៅនឹង fixation មួយកន្លែងទេហើយក្នុងរូបនេះគឺអ្នកជំងឺរបស់យើងអង្គុយលើតងមួយអញ្ចឹងហើយគេឲ្យងាកតងចុះងាកតងឡើងចង់ដឹងថាភ្នែកគាត់ហ្នឹង fix នៅក្នុងវត្ថុអ្វីមួយជាប់អត់ហើយគេហៅ video nystagmography ហើយអាចធ្វើ lateral caloric ដើម្បី confirm ថាគាត់មាន deficit periodic unilateral lateral caloric ហ្នឹងយើងឲ្យយើងយកទឹកក្តៅដំបូងទឹកត្រជាក់យើងដាក់ចូលទៅក្នុងត្រចៀករបស់គាត់ហ្នឹងចង់ដឹងថាគាត់មាន reflex ជាមួយនឹងត្រចៀករបស់គាត់អត់ហើយបន្ទាប់មកយើងដាក់ទឹកក្តៅចូលទៅក្នុងត្រចៀករបស់គាត់ហ្នឹងដើម្បីបញ្ជាក់ថាគាត់មាន reflex អត់បើមិនថាគាត់អត់មាន reflex ទេគាត់ប្រហែលជាមាន deficit periodic unilateral ហ
hay thì bấyចំណុចទី3និយាយអំពី posterography ហ្នឹងយើងឲ្យគាត់ឈរទៅលើតាបមួយហើយតាបហ្នឹងគេងាកចុះងាកឡើងដើម្បីចង់ដឹងថាលំនឹងរបស់គាត់ហ្នឹងទប់បានល្អអត់ដើម្បីធ្វើដូចរកតេស្តលំបែជាដើមអញ្ចឹងរំបែជាដើមអញ្ចឹងហើយបន្ទាប់មកយើងធ្វើវេទិកា subjective ហ្នឹងយើងចង់ឲ្យអ្នកជំងឺរបស់យើងហ្នឹងងាកក្បាលចុះងាកក្បាលឡើងដើម្បីចង់ដឹងថាគាត់មានអាការៈ Vertige ឬអត់បើគាត់មានអាការៈ Vertige សង្ស័យថាគាត់នឹងប្រហែលជាមាន lésion ទាក់ទងជាមួយ vestibular ឬក៏រ៉ាប់រ៉ាំង posterior ជាដើមហើយចំណុចនេះយើងនិយាយអំពីញ៉ៃគ្នារវាង vestibular Vertige ជាមួយនឹង central ពីច្រើនគេសួរថាតើ Vertige ហ្នឹងចែកចេញជាប្រមាណចឹងយើងអាចឆ្លើយបានថា Vertige ហ្នឹងត្រូវបានចែកចេញជាពីរគឺ vestibular Vertige ឬក៏ central ហើយចំពោះអតាំង Vertige អត់មានអីបាក់ទេយើងដឹងថា Vertige វាក្រៅពីខួរក្បាលអញ្ចឹងតាំងទៅលើផ្នែកលាប់បារាំងposterior ហើយនិង vestibular ហើយចំពោះអតាំងទៅលើ central គឺដៅចំពោះទៅលើ vestibular ឬក៏ផ្នែក projection afferent ឬក៏ efferent កុំឲ្យសាមញ៉ាំយូរគឺផ្នែកអតាំង central គឺផ្នែកនៅផ្នែក civile ត្រង់ cerebral ហ្នឹងតែម្ដងចំណែកឯ Vertige គឺនៅលាប់បារាំង posterior ឬក៏ nerve vestibular ដែលបែកចេញមកពីកុក clay ហ្នឹងចឹងចំណុចបន្ទាប់យើងញែកអំពីញែកគ្នាពីររវាង symptome vestibular Vertige ជាមួយ central ចឹងតើតើជាមួយ symptome vestibular Vertige អ្នកជំងឺរបស់យើងមាន Vertige rotatoire នៅក្នុងintensité ហើយគាត់មាន système horizontal rotatoire ក៏មាន syndrome harmonieux du côté sang dans les lésions obstructives laissées dans les lésions éruptives déviation axiale déviation des coups lenteur de l'histamie ក៏មាន signe auditif fréquent ចឹងអ្នកជំងឺដែលមាន Vertige Vertige នេះអ្នកជំងឺរបស់យើងហ្នឹងភាគច្រើនគាត់មានអាការៈវិលមុខជាលក្ខណៈវិលជុំវិញខ្លាំងហើយអ្នកជំងឺរបស់យើងភ្នែករបស់គាត់កលេសកលាប់ផ្ដេកចង់ថាបន្ទាត់ផ្ដេកផងហើយរត់ទៅតផងហើយគាត់មាន syndrome harmonieux មានន័យថា lésion របស់គាត់ហ្នឹងគាត់អត់ទាន់លក្ខណៈថាឈរងាកចុះងាកឡើងទេគាត់នៅរក្សាផ្នែកមានល្អអត់ទាន់ខូចខាតហើយគាត់មាន signe auditif ភាគច្រើនពី signe auditif គាត់អាចមាន CDT ថ្លង់ឬក៏មាន acouphène ជាដើមហើយតទៅជាមួយនឹង syndrome vestibular central វិញអ្នកជំងឺរបស់យើងមាន impression de déséquilibre មានថាទោះបីជាគាត់អត់ធ្វើចលនាគាត់មានអារម្មណ៍ថាគាត់អត់នៅនឹងមួយកន្លែងហើយនេះតែមានគាត់កលេសកលាប់ច្រើនមែនទែនហើយអត់ដឹងងាកទៅខាងណាច្បាស់លាស់ទេហើយ syndrome នេះសាមញ្ញគាត់ឈរមិនដឹងអត់ដឹងងាកចុះងាកឡើង multiple directional អត់ដូច syndrome vestibular Vertige គាត់អាចងាកនៅផ្នែកដែលមាន lésion ដល់ពេលcentral វិញងាកអត់ដឹងកន្លែងណាដែលត្រូវខូចហើយគាត់មាន signe neurologic associate ផងដែរហើយតកតងជាមួយនឹង orientation diagnostique វិញគឺសម្រាប់ Vertige positionnaire de courbe durée Vertige ដែរប៉ុន្តែក្នុងរយៈពេលខ្លីអាហ្នឹងកើតឡើង frequent មែនទែនចំពោះ Vertige positionnaire paroxystic benign Vertige ដោយសារតែពេលដែលគាត់ធ្វើមូលបំងបាន Vertige ហើយពេលច្រើននៅពេលដែលគាត់ធ្វើមូលបំងបាន Vertige ហ្នឹងគេសង្ស័យមាន lésion chronique នៅ wall vestibular ហើយចំពោះ Vertige positionnaire de courbe durée ហ្នឹងក្នុងហ្នឹងមានជំងឺ VPPB ឬក៏ពាក្យពេញវា Vertige positionnaire paroxystic benign ដោយសារតែមាន Cupulolystia ឬក៏ Canalolystia អញ្ចឹង1/3គេមកអ្នកជំងឺហ្នឹងមកជួបយើងក្នុងដើម្បី consultation សម្រាប់ Vertige អញ្ចឹងVertige violent មានរយៈពេលខ្លីតិចជាង30សេកុងហើយវាចាប់ផ្ដើមនៅពេលដែលមានការផ្លាស់ប្ដូរ position របស់អ្នកជំងឺនៅពេលដែលគាត់ដេកឬក៏គាត់ងើបពីដេកឬក៏មាន rotation បង្វិលក្បាលរបស់គាត់ជាដើមហើយនៅសាមីភាគច្រើន horizon rotator paroxystic ហើយគាត់អត់អាចសម្លឹងវត្ថុអ្វីមួយនៅចំមួយកន្លែងបានយូរទេច្រើនតែងាកចេញភ្នែករបស់គាត់ហើយ
ចំពោះជំងឺ PPB ឬក៏ Vertige Paroxystic Positional Paroxystic Benign នេះភាគច្រើនគឺកើតឡើងដោយCupulolisiaមានន័យថាមានកាល់គៀនមួយនៅក្នុងកណ្ដាល semiculaire ដែលមានបំរាស់ប្ដូរទៅក្នុងអង្គរឡាំនៃកណ្ដាល semiculaire posterior ហ្នឹងហើយកាល់គៀនហ្នឹងកើតឡើងដោយសារតែមាន dépôt de particules octolytique ដែលចេញមកពី macule utriculaire នៅលើ cupule ដោយកណ្ដាល semiculaire posterior ហើយនៅពេលដែលមានជំងឺ Cupulolisia ឬក៏ការគៀនស្ទះនៅលើអង្គរឡាំហ្នឹងគេអាចទៅតម្ងតាមរយៈការធ្វើម៉ានុយដូច deep harpic គឺម៉ានុយហ្នឹងឲ្យអ្នកជំងឺរបស់យើងហ្នឹងឈរនៅលើតាបមួយអង្គុយលើតាបមួយហើយងាកក្បាលគាត់ចុះទៅក្រោមហើយបន្ទាប់មកងាកក្បាលគាត់ឡើងលើវិញហើយបើអ្នកនរគ្នាចង់ដឹងច្បាស់ទៀតអ្នកនរគ្នាអាចឆែកវីដេអូទៅតាម website ផងដែរហើយតើតើជាមួយនឹងVertige positional ផ្សេងទៀតហ្នឹងគឺយើងត្រូវធ្វើការរករកនៅលើ spell OL របស់គាត់ដើម្បីរករកថាមាន pathology អ្វីផ្សេងអត់ហើយយើងមើលថាអេស្មានគាត់ហ្នឹងមាន vestibular perilymphatic អត់មាន cholesteatome អត់ហើយមាន biopsy de tension secondaire Vertige អត់ហើយចំណុច B គឺក្រង Vertige ពីហ្នឹងគួរ Vertige អញ្ចឹងក្រង Vertige សម្រាប់នៅទីនេះគឺធំជាង12ម៉ោងវាអាចតែឯង Vertige តែឯងឬក៏បូកជាមួយនឹង associate មួយចំនួនមាន autologic ឬក៏ neurologic ជាដើមអញ្ចឹងករណីធំជាង12ម៉ោងហ្នឹងគេអាចឲ្យឈ្មោះថា syndrome vestibular destructive ដែលសារតែគាត់មានបំពីសំងអញ្ចឹងក្រង Vertige ហ្នឹងកោះវាទីមួយអាចដោយសារតែមាន nephric vestibular អាហ្នឹងកើតឡើងplus ព្រីកង់ហើយភាគច្រើនគឺចេញមកពី viral វាកម្រចេញមកពីខ្សែឈាមហើយអ្នកជំងឺរបស់យើងអត់មានជាក្បាលអត់មាន signe neurologic ហើយអ្នកជំងឺរបស់យើងនឹងមានក្រង stability ចង់និយាយថាគាត់អាចទប់លំនឹងខ្លួនហើយធិញធងខ្លាំងហើយករណីដែលគ្មាន deficit vestibular នៅពេលដែលយើងធ្វើ liver caloric ហ្នឹងយើងត្រូវធ្វើរករកនៅcomplement ទីឲ្យគ្រប់គ្រាន់ដើម្បីសម្គាល់ថាគាត់អត់មានតកតងជាមួយកោះរបស់គាត់គឺអត់មានតកតងជាមួយនឹង accident vascular ហើយករណីគាត់ចូលមក48ម៉ោងមុនដំបូងយើងត្រូវឲ្យថ្នាំ antihistamine គេហៅឈ្មោះវា meclozine ឬក៏ phenazione ហើយអាចឲ្យគាត់ acetyleucine តង់សានីល antiemetic ថ្នាំបាត់ក្អួត metoprimazole ហើយអាចធ្វើទៅតាម sedative ដូចជា diazepam ឲ្យគាត់ stress អាចឲ្យ valium ហើយជាទូទៅ evolution វា favorable សម្រាប់nephric vestibular តែបើកោះទី2តទៅជាមួយ AVC ឬក៏ AVE ក៏ accident vascular ischemic ហ្នឹងភាគច្រើនកើតនៅក្នុង territory vestibulobasilar គឺធ្វើឲ្យគាត់មាន syndrome de Wallenberg syndrome ហ្នឹងគឺអ្នកជំងឺរបស់យើងមាន paralysis de voie de palais នៅកន្លែងមាត់របស់យើងហ្នឹងហើយអ្នកជំងឺរបស់យើងហ្នឹងមាន syndrome cerebellar unilateral ទៀតហើយគាត់មាន syndrome de Claude-Bernard Ornay ហើយនិង syndrome sensitive dermoalgic contralateral ហើយចំពោះ tableau clinique ដែលយើងសម្គាល់ថាមាន AVE ហ្នឹងវាស្តៀងជាមួយនឹង nephric vestibular ដែរយើងត្រូវធ្វើការបាក់ញែកវាឲ្យបានច្បាស់លាស់ហើយចំណុចទី3 etiology ក្នុង Vertige ហ្នឹងមាន Vertige ផ្សេងទៀតដែលប្រយោជន៍ពេលខ្លីគេហៅថា Vertige aiguë ដែលតែមាន traumatis នៅក្រៅញ៉ាំងជាមួយ signe autologic ដែលធ្វើដោយសារតែមាន fracture de rocher ត្រង់ labyrinthique តែបើអត់ទេត្រូវគិតទៅលើ commotion labyrinthique ដែលធ្វើឲ្យមាន syndrome post commotional ជាច្រើនយើងគិតផងដែរទៅលើ factor psychosomatic ហើយនៅ anxious ទ្រព្យ anxious ជាដើមហើយក្រៅពីហ្នឹងគឺមាន labyrinthic affection ដោយសារតែមាន complication ដល់កម្រហើយនឹងក្រៅនៃ otic chronic អ្នកជំងឺរបស់យើងមាន Vertige destructive មានក្អួតធំជាង12ម៉ោងនៅលើ social តាំងហើយអ្នកជំងឺមាន autore មានឈាមហូរតាមត្រចៀកហើយឈឺត្រចៀក autophagy ដែលយើងត្រូវតែតាម
ai cũng bao giờ nắng từ chuột lại chấm niên này triệu lại vẹt tí hay chấm xé cứ còn vẹt tí spontaneous được cái đây cái đó ngồi với song sinh của tôi dịch câu chỉ tôi tới còn mình còn vẹt tí đấy bên tai tịch chiêm pi được bày màu hay điều cả hai cả tiệt phải trái cái lửa mà đi được màn nhà cho nên mà mưa thả tháp mà đi màn nhám chiêm bày mà đi màn nhám mức cái chi mà đi đi ở cả lửa chấm buộc nộp bình váy đây ai bị what tới chia kỹ hay bị ai thua mấy preparation dilation rồi có distortion rồi là parang membrane cái hijab hay thì ra được sang từ một với miền bày thì mỗi khi được vertige rotation có vertigeคือระบาดระเบิดจงเวงกวดให้ความเม็ดอีปัวกูgìไม่แท้กว่าเซอร์ปานดับลือในខាងក្រៅមានថាគំហើញការស្ដាប់របស់គាត់ធ្លាក់ចុះហើយគាត់មានអារម្មណ៍ថា plenitude auricular ធន់ត្រជាក់ហើយគាត់មានចំណុចចុងក្រោយទី3ហ្នឹងគឺគាត់មាន acouphene គឺស្ដាប់អត់ទៅលឺជាបន្តបន្ទាប់ហើយក្រៅពីហ្នឹងគឺមាន lésion chronique ដោយ la parang origine de vertige positionnaire chronique គាត់មាន trouble électrique permanent ហើយនិង sedative progressive ហើយទៅតំងរបស់យើងអាចឲ្យ anti vertigineux beta istin sec lactil ectovil ហើយនិង diuretic បើមិនធូរទេយើងគិតទៅលើ affection ត្រង់តំបនិក de Jean-Deline ឬក៏ geste chirurgical neurectomy laparotomy decompression ដោយសារ endolymphatic ហើយក្រៅពីហ្នឹងមាន active ហើយគួយ recurrent avec signe autologique pathologie autologique chronique យើងគិតទៅលើ lésion ពីមុនដល់ lây antenne avec copos autospongial យើងត្រូវ eliminate ជំងឺតកតងជាមួយ nerve meninome ដោយ nerve ទី8 nerve acoustic ហើយ autopathy algorithmic សង signe autologique វិញយើងគិតទៅលើ vestibulopathy recurrent ឬក៏ vertige recurrent benign ដែល correspond ជាមួយ vertige vasculaire d'origine ischemic ហើយចំណុចនេះនិយាយអំពី stability ឬក៏ ataxia ចំណុចរបស់យើងនឹងអាចនឹងទប់ខ្លួនហ្នឹងគឺតកតងជាមួយ lésion vestibular chronique នៅពេលដែលគាត់មាន vertige នៅពេលដែលគាត់ចង់ច្បាស់នៅ position ហើយនៅក្នុងករណីអតាំងធ្ងន់ធ្ងរឬក៏ bilateral vestibular peripheric គឺថាអ្នកធ្វើអ្នកជំងឺរបស់យើងនឹង stability de la masse មានថាអ្នកជំងឺរបស់យើងអាចដើរត្រង់ផ្លូវទេហើយបូកជាមួយសង្សារខ្ញុំពេលនេះមានអារម្មណ៍ថាឈឺហើយ oscillopsy អ្នកជំងឺរបស់យើងនឹងមាន perception erroneous ឬនៅ stability de la scène visuelle មានថាអ្នកជំងឺរបស់យើងនឹងមានការទទួលអារម្មណ៍នៃការទប់ដំណឹងរបស់ខ្លួនមិនបានត្រឹមត្រូវតាមរយៈការសម្លឹងមើលហើយវាអាចប៉ះទៅលើ proprioceptive និង infection ទាំងអស់ដែលប៉ះពាល់ទៅលើ frontocerebellar ហើយចុងក្រោយនេះសូមអរគុណអ្នកនរគ្នាតាមដានវីដេអូរបស់យើងទាំងអ្នកនរគ្នានិង subscribe ទៅលើ channel របស់យើងដើម្បីទទួលបានវីដេអូថ្មីៗទៀតសូមអរគុណ